បងប្អូនអរគ្នាដឹងហើយថាបើយើងទៅអឺរ៉ុបទៅឥណ្ឌាគឺវេទនាមែនតើកន្លែងដោតសាកបាទនេះរបស់យើងណាដោតមិនក៏ចូលដែរបងប្អូនអញ្ចឹងបើសិនជាបងប្អូនអរគ្នាមាន Langes មួយអាចទៅឥណ្ឌាទៅអឺរ៉ុបអានេះទៅកូរ៉េយល់ទៅគេមាន soft គេច្រើនមែនតើ function គេច្រើនណាទៅកូរ៉េទៅជប៉ុនទូទាំងពិភពលោកតែម្ដងមានដុំនេះតែមួយភ្លើងដុំហ្នឹងខ្ពស់ទៀតដោតបានទាំងកុំព្យូទ័រទាំង iPad ទាំងទូរស័ព្ទហើយដុំមួយសាកបាន4 5ប្រឡោះណាអ្នកនរគ្នាឥឡូវយើងសាកដោតជាមួយ Langes នេះគ្រាន់តែដោតខ្វាច់មកចូលមកអ្នកនរគ្នាហើយដាក់ឆ្នាំងសាកយើងចូលមកចង់ប្រទេសណាក៏បានដែរសាកវឹបគឺចូលតែម្ដងហើយកន្លែងហ្នឹងសាកមាន2ប្រឡោះទៀតនេះ1 2 USB មួយទៀត3កន្លែងនេះមួយទៀតវា4នេះអ្នកនរគ្នាអញ្ចឹងម្ដុំនេះមួយប្រើបាន4 5ហ្មងហើយចង់ទៅប្រទេសណាក៏បានដែរខ្ញុំងាយស្រួលមែនទែនសមីគាត់promote ឲ្យ Langes ហើយខ្ញុំស្នើសុំ Langes ម្ដុំទៀតមកខ្ញុំយករបស់គាត់ប្រើរហូតគឺស្រួលហើយអាចរកទិញបាននៅតាមតំណាងចែកចាយទាំងអស់មើលផ្លាកក៏ដាក់ថា Langes ឬក៏អាចតាក់ទងទៅ page Langes ក៏បានដែរ។